នោះគ្រប់គ្នាទាំងអស់សុទ្ធតែជួបប្រទះនៅសេចក្តីទុក្ខលំបាកក្នុងជីវិតទាំងទុក្ខផ្លូវកាយទាំងទុក្ខផ្លូវចិត្តទុក្ខផ្លូវកាយគ្មានអ្នកណាជៀសផុតទេស្ដេចមន្ត្រីពពុតក៏គង់ទ្រង់មានបញ្ជូនប៉ុន្តែទុក្ខផ្លូវចិត្តហ្នឹងយើងអាចជៀសផុតបានខ្លះតាមរយៈការអប់រំចិត្តរបស់យើងមូលហេតុមួយដែលនាំឲ្យកើតទុក្ខខ្លាំងហ្នឹងគឺថាការជាប់ជំពាក់ការប្រកាន់ហួងហែងច្រើនយើងឧបមាមើលថាបើយើងទិញ iPhone 7 Plus ចាស់ដែលជាទីស្រឡាញ់ស្អាប់ទៅធ្លាក់បែកទៅហើយនឹងយើងមានអនុគីកចាស់មួយធ្លាក់ទៅបែកខ្ទេចទៅដែរទោះតែយើងកើតទុកអាមួយណាខ្លាំងជាងតែយើងកើតទុកជាមួយអា iPhone 7 Plus នឹងជាងហើយថាហេតុអីថាយើងស្រឡាញ់វាជាងអាហ្នឹងដែលថាការជាប់ជំពាក់ច្រើនហ្នឹងវានាំឲ្យកើតទុកច្រើនឧបមាមួយទៀតឧទាហរណ៍ថាឡានចាស់ឡានកចាស់មួយចាស់ឬក៏ម៉ូតូកចាស់មួយចាស់វាបាត់ទៅយើងស្ដាយដែរប៉ុន្តែមិនសូវស្ដាយខ្លាំងដែរប៉ុន្តែម៉ូតូទៅមិនទិញថ្មីឬក៏ឡានថ្មីហ្នឹងអាហ្នឹងមានទុកច្រើនណាស់អញ្ចឹងបានជាពុទ្ធព្រះអង្គសម្ដែងមូលហេតុមួយដែលនាំឲ្យកើតទុកខ្លាំងហ្នឹងគឺការជាប់ជំពាក់ការហួងហែងការប្រកាន់ច្រើនហ្នឹងយើងធ្វើម៉េចដើម្បីកុំឲ្យការទុកច្រើនវាទាល់តែរៀនលះតែបើទោះថាយើងនៅតែមានរបស់នឹងអញ្ចឹងយើងនៅតែមានប្រពន្ធយើងនៅតែមានគោលក្នុងជីវិតជាសាមញ្ញជននឹងយើងនៅតែមានរបស់របរប្រើប្រាស់ប៉ុន្តែយើងត្រូវមានការពិចារណាត្រៀមទុកមុនបើយើងនៅក្នុងធម៌លោកហៅអនុសតិហ្នឹងគឺថាពិចារណាទៅថារបស់ហ្នឹងវាមិនទៀងវាផ្លាស់ប្ដូរវាប្រែប្រួលមានប្រពន្ធមានកូនមានទ្រព្យសម្បត្តិជាទីស្រឡាញ់ហ្នឹងមិនប្រកាសថានៅជាមួយយើងរហូតទេវាអាចផ្លាស់ប្ដូរប្រែប្រួលទៅជាធម្មតាអញ្ចឹងចិត្តយើងវាត្រៀមហើយដល់ពេលរឿងនឹងកើតឡើងក៏យើងហ៊ានទទួលស្គាល់ដែរវាឧបមាដូចថាយើងមានម្ដាយចាស់ជារាក្រំគ្រាយើងមើលថែគាត់យូរហើយអញ្ចឹងហើយអញ្ចឹងយើងត្រៀមចិត្តត្រៀមកាយរួចហើយថាថ្ងៃណាមួយគាត់នឹងត្រូវលាចាកលោកទៅយើងប្រឹងអស់សមត្ថភាពហើយហើយយើងជួយបានប៉ុណ្ណឹងពេទ្យជួយបានប៉ុណ្ណឹងយើងរៀនទទួលស្គាល់ការពិតហ្នឹងយើងអត់សូវកើតទុកទេប៉ុន្តែឧបមាទៅវិញឧទាហរណ៍ថាអត់បានត្រៀមសោះសម្រាប់គាត់ accident ស្មាតោះគាត់លាចាកយើងទៅយើងកើតទុកខ្លាំងមែនតើហេតុអីថាមកពីយើងអត់បានត្រៀមទុកអញ្ចឹងតើមានបញ្ញាមួយថាយើងត្រៀមទុកថាអ្វីក្នុងលោកនេះវាផ្លាស់ប្ដូរប្រែប្រួលទៅជាធម្មតាទាំងយើងទាំងគេហ្នឹងថ្ងៃណាបើគេបើគេមិនទៅមុនយើងទៅមុនគេអាហ្នឹងជារឿងធម្មជាតិអញ្ចឹងហើយយើងមិនដឹងទុកជាមុនទេតើមានការមានបញ្ញាទៅរៀនទទួលស្គាល់ការបិទត្រៀមកាយត្រៀមចិត្តអញ្ចឹងបើទោះជារឿងល្អរឿងមិនល្អកើតឡើងក៏យើងអាចទទួលយកបានហើយយើងមិនសូវញាប់ញ័រមិនសូវសោកសង្រេងមិនសូវកើតទុកខ្លាំងទេ